الحمد لله، الحمد لله رب العالمين. اللهم لك الحمد على نعمة الإسلام والإيمان، ولك الحمد أن جعلتنا من أمة محمد صلى الله عليه وسلم. وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدًا عبده ورسوله، أرسله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون، ولو كره الكافرون، ولو كره الفاسقون. اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. فيا عباد الله، اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. أوصيكم ونفسي بتقوى الله عز وجل، فقد فاز المتقون. Pandamong on muslim teng ah chiti serlang yo ye kar khlai chompu Allah subhanahu wa taala ai pat che ka kar khlai doy pratibat na awai da Allah che mechah bong ko prae ning trou chih wieng pi awai da Allah subhanahu wa taala ban ham phot bong on muslim teng ah chiti mitrai mul haet ning mul than krus nei sukha mokol នៅ លើ ទុនយ៉ា នេះ នឹង ថ្ងៃ អាខិរ៉ាត់ នោះ ការ ដែល យើង ត្រូវ ស្ងប់ អារម្មណ៍ នឹង អ្វី ដែល យើង មាន មាន ន័យ ថា អ្វី ដែល អល់ឡោះ ស៊ុបហាន វ៉ តាឡា បាន ផ្ដល់ ឲ្យ យើង នៅ លើ ទុនយ៉ា នេះ ទោះ បី តិច ក្តី ច្រើន ក្តី សូម យើង ទាំង អស់ គ្នា ទទួល យក ដោយ ស្ងប់ នៅ ក្នុង ចិត្ត ថា នោះ ហើយ គឺ ជា និមិត្ត ដែល អល់ឡោះ ជា ម្ចាស់ បាន ផ្ដល់ ឲ្យ យើង គ្រប់ គ្រប់ គ្នា សូម ធ្វើ យ៉ាង ណា ក៏ ដោយ កុំ ឲ្យ ទុនយ៉ា នេះ អូទាញ យើង ទៅ រក ការ លុបលុន ពោះ ពី អ្វី ដែល អល់ឡោះ ជា ម្ចាស់ បាន កំណត់ មក ពី ព្រោះ ទោះ បី ជា យើង ប្រឹង ប្រែង ចង់ បាន ឬ ក៏ មាន ចិត្ត ចង់ បាន យ៉ាង ណា ក៏ ដោយ ក៏ យើង មិន អាច ទទួល បាន នៅ អ្វី ដែល អល់ឡោះ ជា ម្ចាស់ មិន បាន កំណត់ ឲ្យ យើង ដែរ បងប្អូន អូន មូស្លីម ទាំង អស់ ជា ទី មេត្រី ចូល យើង ពិចារណា នៅ ប្រសាស របស់ នបី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ្វ មួយ ដែល លោក បាន រំលឹក ប្រាប់ អុម្មាត របស់ លោក ទាំង អស់ គ្នា nong nei nei ka dambei oy umat robos lok totul ban sukha mangkul teng dunya ning akhirat rasulullah sallallahu alaihi wasallam ban mi prasah tha qad aflaha man aslama wa ruziqa kafafan wa qanna'ahu allah bima atahu rawahu muslim mien nei tha che ka pat nah ban totul chok chei hai bokul na hai dael ព្រម ទទួល យក សាសនា អ៊ីស្លាម ហើយ គេ បាន ផ្ដល់ លាប សក្ការៈ គឺ រីស្គី ឲ្យ គាត់ គ្រប់ គ្រាន់ ឲ្យ អល់ឡោះ ជា ម្ចាស់ បាន ធ្វើ ឲ្យ គាត់ ពេញ ចិត្ត នៅ អ្វី ដែល អល់ឡោះ បាន ផ្ដល់ ឲ្យ គាត់ នៅ ក្នុង ប្រសាសន៍ របស់ រ៉ាស៊ូលុល្លោះ សាសនា នេះ គឺ រ៉ាស៊ូលុល្លោះ ចង់ បង្ហាញ ប្រាប់ ថា បុគ្គល ណា ហើយ ដែល ជ្រើស រើស យក សាសនា អ៊ីស្លាម ជា សាសនា របស់ ខ្លួន គឺ ជា បុគ្គល ដែល ទទួល បាន បរិកត្ត និង រ៉ហ្មាត ជោគជ័យ អាម៉ាល ដែល គាត់ បាន ធ្វើ ទាំង ទុនយ៉ា និង ថ្ងៃ អាខិរ៉ាត់ រួម មាន តែ សាសនា អ៊ីស្លាម តែ មួយ ទេ ដែល អល់ឡោះ ស៊ុបហានវ៉ តាឡា ទទួល ស្គាល់ ឲ្យ អល់ឡោះ ជា ម្ចាស់ និង ផ្ដល់ ផល តប ស្នង ទៅ វិញ សម្រាប់ អ្នក ដែល ប្រកាន់ យក សាសនា អ៊ីស្លាម ដោយ អនុវត្ត តាម អ្វី ដែល អ៊ីស្លាម បង្គាប់ ប្រើ ឲ្យ ជៀស វាង ពី អ្វី ដែល អ៊ីស្លាម បាន ហាម គាត់ ចំណុច ទី 2 ដែល រ៉ាស៊ូលុល្លោះ សាឡាម បាន រំលឹក ប្រាប់ គឺ ពេល ដែល គេ ទទួល យក សាសនា អ៊ីស្លាម ហើយ នោះ ឲ្យ អល់ឡោះ បាន ស្រឡាញ់ និង ពេញ ចិត្ត ព្រម ទាំង ផ្ដល់ ឲ្យ គេ នៅ លាប សក្ការៈ យ៉ាង គ្រប់ គ្រាន់ ពាក្យ ថា លាប សក្ការៈ គ្រប់ គ្រាន់ នេះ មាន ន័យ ថា វា ជៀស ផុត អំពី ការ ខ្ចី បុល គេ ឬ ការ សុំ គេ ដើរ សុំ គេ ឬ ក៏ ការ ងារ ផ្សេង ផ្សេង មាន ន័យ ថា គាត់ គ្រប់ គ្រាន់ សម្រាប់ ខ្លួន គាត់ សម្រាប់ ក្រុម គ្រួសារ របស់ គាត់ និង សម្រាប់ អ្នក ដែល នៅ ក្រោម បន្ទុក របស់ គាត់ រស់ នៅ ជា លក្ខណៈ សាមញ្ញ ប៉ុន្តែ មិន ខ្វះ មុខ ខ្វះ ក្រោយ ជាង ការ សុំ នេះ ឬក៏ ការ ផ្ដល់ ឲ្យ នេះ នោះ ហើយ ជា និមិត្ត របស់ អល់ឡោះ ជា ម្ចាស់ ប្រសិន បើ យើង បាន ទទួល កម្រិត នេះ ឯង ហើយ ចំណុច ទី 3 នៅ ក្នុង ប្រសាសន៍ នេះ គឺ នប៊ី សល្លល្លាហ៍ អាឡៃហ្វ វ៉ាសាឡាម ចង់ បង្ហាញ ប្រាប់ ថា នៅ ពេល ដែល បុគ្គល នោះ ទទួល កាន់ សាសនា អ៊ីស្លាម ទទួល យល់ ព្រម សាសនា អ៊ីស្លាម ឲ្យ ប្រកាស ជា អល់ឡោះ ជា ម្ចាស់ ប្រទានរីស្គី ឲ្យ ហើយ ទ្រង់ ថែម ទៅ ធ្វើ ឲ្យ គេ គប់ ចិត្ត
ឬក៏គេស្ងប់ចិត្តរបស់គេត្រឹមអ្វីដែលអល់ឡោះបានផ្ដល់ឲ្យពួកគេយ៉ាងមានន័យថាគេមិនលោភលន់គេមិនចង់បានទុនយ៉ាមិនចង់ហួសហេតុពីអ្វីឬក៏ត្រឹមកម្រិតដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យគេឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ចំណុចទាំង3នេះប្រសិនបើយើងប្រតិបត្តិតាមហើយបានយើងប្រកាសជាឋិតនៅក្នុងចង្កោមគុលម្នាក់ដែលទទួលបានសុភមង្គលសម័យរីករាយនៅក្នុងចិត្តទាំងទុនយានិងថ្ងៃអាខិរ័តរបស់អល់ឡោះស៊ុបហានវតាឡានប៊ីយើងមូហាម៉ាត់សុសឡាមក៏បានរំលឹកនៅក្នុងប្រសាសន៍របស់លោកមួយទៀតក្នុងនៃដែលរ៉ាស៊ូលុលឡោះសឡាមបានទូអាសុំពីអល់ឡោះជាម្ចាស់ដើម្បីឲ្យបានរិស្គីគ្រប់គ្រាន់សម្រាប់ការរស់នៅលើទុនយានេះនៅក្នុងប្រសាសន៍របស់លោកថាអល់ឡោហុមម៉ាយ៉ាលរីซកអាលីមូហាម៉ាឌិនគូតានតែមានន័យថាអោអល់ឡោះជាម្ចាស់សូមទ្រង់ធ្វើឲ្យរិស្គីរបស់ក្រុមគ្រួសារមូហាម៉ាត់នេះគឺគ្រប់គ្រាន់មានន័យថាគ្រប់គ្រាន់សម្រាប់ការរស់នៅរបស់គាត់នៅលើទុនយ៉ានេះនេះគឺជាការសុំរបស់នបីយើងមូហាម៉ាឌុនសល្លឡោះសាឡាមដើម្បីឲ្យបានរិស្គីឲ្យគាត់ពេញចិត្តនឹងអ្វីដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យនៅក្នុងប្រសាសន៍មួយទៀតរ៉ាស៊ូលឡោះសាឡាមបានមានប្រសាសន៍ថាអូបាលីមាន់ហ៊ូឌីយ៉ាលីលលអ៊ីស្លាមវកានអៃស៊ូហ៊ូកាហ្វាហ្វាន់វកនាររវ៉ាហ៊ូអតិរមីស៊ីមានន័យថាជាការប្រសើរបំផុតសម្រាប់បុគ្គលណាហើយដែលត្រូវគេចង្អុលបង្ហាញរហូតដល់ទទួលយកសាសនាអ៊ីស្លាមជាសាសនារបស់ខ្លួនហើយការរស់នៅរបស់គាត់គឺគ្រប់គ្រាន់មានន័យថាមិនខ្វះមិនលើសមិនទៅសុំគេគឺហើយក៏មិនជាប់បំណុលគេដែរនេះគឺជាជីវភាពមួយដែលគ្រប់គ្រាន់ដែលនប៊ីថាជាបុគ្គលដែលល្អវកនារហើយគាត់ពេញចិត្តនៅអ្វីដែលអល់ឡោះជាម្ចាស់បានកំណត់ឲ្យគាត់ដូច្នេះការដែលយើងរស់នៅលើទុនយ៉ានេះពេលខ្លះអ្នកខ្លះគឺជីវភាពរបស់គាត់ធូរធារមិនប្រកាសថាគាត់ពេញចិត្តនឹងជីវភាពរបស់គាត់ប៉ុណ្ណឹងទេគាត់ចង់បានលើសនឹងទៅទៀតក៏ប៉ុន្តែក៏មានបងប្អូនមូស្លីមរបស់យើងមួយចំនួនដែលគាត់មានអ៊ីម៉ានជំនឿយ៉ាងពិតប្រាកដចំពោះអល់ឡោះស៊ុបហានជាម្ចាស់គាត់បានតិចមែនប៉ុន្តែគ្រាន់តែមកគ្រប់អ្នកខ្លះប្រើភាសាមួយថាបានព្រឹកសម្រាប់ព្រឹកបានល្ងាចសម្រាប់ល្ងាចក៏ប៉ុន្តែការរស់នៅរបស់គាត់គាត់ពេញចិត្តនៅអ្វីដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យគាត់ប៉ុណ្ណេះនោះហើយគឺជាលក្ខណៈអស់ចិត្តដែលមនុស្សគឺស្ងប់ត្រឹមអារម្មណ៍ប៉ុណ្្នឹងឯងកាលណាយើងមានប៉ុន្មានដែលស្ងប់ថាយើងប៉ុណ្្នឹងគ្រប់គ្រាន់សម្រាប់យើងហើយដល់អល់ឡោះជាម្ចាស់កំណត់ឲ្យនោះហើយគឺជាសុភមង្គលរបស់យើងហើយគ្រួសារនេះមួយនិមួយគឺមិនអាចដូចគ្នាបានទេប៉ុន្តែអ្វីដែលយើងត្រូវប្រុងប្រយ័ត្នបំផុតគឺសូមកុំសម្លឹងមើលទៅខ្ពស់លើយើងកាលណាយើងសម្លឹងមើលទៅលើអ្នកដែលខ្ពស់ជីវភាពគេធូរធារពេលខ្លះយើងមានអារម្មណ៍ចង់រត់តាមគេវាបែរទៅជាយើងប្រព្រឹត្តនៅអំពើផ្សេងៗដើម្បីឲ្យបានលុយកាក់ឬក៏ប្រព្រឹត្តអំពើខុសឆ្គងផ្សេងៗដើម្បីឲ្យបានចំណូលតែចំណូលនោះគឺមិនស្រមទៅតាមអ្វីដែលអ៊ីស្លាមមកប្រើនោះគឺមិនប្រសើរឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅមានហេតុមួយទៀតដែលនបីយើងមូហាម៉ាត់សាឡាមដែលបានរំលឹកប្រាប់សាហាបម្នាក់ដែលចង់បានអំពើល្អហើយហេតុនេះគឺនាំមកដល់អាប៊ីលអាប់បាសសាហិលអ៊ីប្នូសាឌីអស្សាឌីរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាយ៉ារ៉ាជូលុនអ៊ីឡានណប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហ្វកាលាយ៉ារ៉ាស៊ូលឡោះឌុលលានីអាឡាអាម៉ាលអ៊ីហ្សាអាម៉ាលទូហូអាហាប់បានីយ៉ាឡោះវ៉ាហាប់បានីយ៉ាអាននាសហ្វកាលាអ៊ីហ្ហាត់ហ្វីឌុនយ៉ាយូហ៊ីបូកាឡោះوزهد في فيما عند الناس يحبك الناس ابن ماجه មានន័យថាថ្ងៃមួយមានបរិសម្នាក់មកជួបនប៊ីសល្លឡោះអាឡៃហ្វសាឡាំហើយគាត់បានសួរទៅរ៉ស៊ូលុលឡោះសាឡាំថាអោរ៉ស៊ូលុលឡោះសាឡាំសូមលោកជួយបង្ហាញខ្ញុំមកមើលថាតើទង្វើណាមួយប្រសិនបើខ្ញុំធ្វើទៅឬនៅពេលដែលខ្ញុំធ្វើទង្វើនោះអល់ឡោះក៏ស្រឡាញ់ខ្ញុំហើយមនុស្សក៏ស្រឡាញ់ខ្ញុំពេលនោះនប៊ីសល្លឡោះសាឡាំបានប្រាប់ទៅបរិសនោះថាចូលអ្នកលះបង់ការងារទុនយ៉ាពេលនោះអល់ឡោះស្រឡាញ់អ្នកឯងហើយហើយចូលអ្នកបង់ចូលអ្នកលះបង់នៅអ្វីដែលមាននៅនឹងមនុស្សពេលនោះមនុស្សស្រឡាញ់អ្នកឯងហើយនៅក្នុងន័យនេះគឺរ៉ាស៊ូលុលឡោះសល្លឡោះសាឡាំចង់ពន្យល់ប្រាប់ថាការងារទុនយ៉ាសូមអ្នកឯងកុំគិតហួសហេតុរហូតដល់ភ្លេចថ្ងៃអាខិរ័តមានន័យថាអ្នកធ្វើការងារទុនយ៉ាសម្រាប់តែការរស់នៅទុនយ៉ានេះបន្តជីវិតទៅថ្ងៃអាខិរ័តក៏ប៉ុន្តែអ្វីដែលអ្នកឯងត្រូវបោះបង់សម្រាប់ការងារទុនយ៉ានេះគឺអ្វីដែលអល់ឡោះហាមសូមកុំធ្វើឲ្យសោះមានន័យថា
ប្រសិនបើរិទ្ធីដែលយើងចង់បានសូមកុំយើងចង់បាននៅអ្វីដែលវាមិនមែនជាកម្មសិទ្ធិរបស់យើងហើយយើងកុំលោភលន់ហួសពីអ្វីដែលអល់ឡោះបានកំណត់មកឲ្យយើងឲ្យសោះពេលនោះអល់ឡោះស្រឡាញ់អ្នកហើយហើយប្រសិនបើអ្នកចង់ឲ្យមនុស្សស្រឡាញ់អ្នកចូលអ្នកបោះបង់នៅអ្វីដែលមាននឹងមនុស្សមានន័យថាចូលអ្នកកុំបំពានទៅលើរបស់កម្មសិទ្ធិរបស់មនុស្សពេលនោះមនុស្សស្រឡាញ់អ្នកហើយ មានន័យថាអ្នកស្ទៀងត្រង់ទៅពេលនោះមនុស្សស្រឡាញ់អ្នកមិនខានដល់ឡើយដូច្នេះអ្វីដែលនប៊ីសុលឡាមបានរំលឹកនៅក្នុងហាឌីសនេះចូលយើងស្កប់ស្កល់នៅអ្វីដែលយើងមានដែលអល់ឡោះផ្ដល់ឲ្យប៉ុណ្ណោះបានហើយសូមកុំគិតឬក៏កុំគិតថារបស់នោះជារបស់យើងក្នុងពេលដែលវាមិនមែនជាកម្មសិទ្ធិរបស់យើងឬក៏យើងអាចយករបស់ឬក៏អ្នកខ្លះក៏ឬរបស់អ្នកដទៃយករបស់អ្នកដទៃមកធ្វើជាកម្មសិទ្ធិរបស់ខ្លួននោះមិនមែនជាហៅថា យើងបានពេញចិត្តនៅអ្វីដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យយើងនោះទេសូមយើងស្ងប់ស្ងល់ស្កប់ស្កល់ត្រឹមតែអ្វីដែលអល់ឡោះបានផ្ដល់ឲ្យយើងនោះយើងជាកម្មសិទ្ធិរបស់នោះបើគិតដូច្នេះគឺការងារនោះគឺអ៊ីនសាអល់ឡោះគឺជាការមួយប្រសើរហើយយើងនឹងក្លាយទៅជាបុគ្គលម្នាក់ដែលមានសុភមង្គលនៅលើឌុនយ៉ានេះបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងហាឌីសមួយទៀតនប៊ីយើងសុសឡាមក៏បានរំលឹកប្រាប់សាហាបរបស់ល
នៅក្នុងប្រសាសន៍របស់លោកមួយថាយ៉ាអាបាហ៊ូរ៉ៃរ៉ះគុនវរ៉ានតាគុនអបដានាសវ៉ាគុនកនាអានតាគុនអស្ការនាសមានន័យថាអអាបូហ៊ូរ៉ៃរ៉ះគឺនប៊ីបានណែនាំទៅកាន់អាបូហ៊ូរ៉ៃរ៉ះរ៉ាឌីយ៉ាឡាហ៊ូអានហូថាអអាបូហ៊ូរ៉ៃរ៉ះចូលអ្នកធ្វើខ្លួនឲ្យខ្លាយទៅជាអ្នកដែលត្រឹមត្រូវពេលនោះអ្នកនឹងខ្លាយទៅជាមនុស្សដែលចេះមានន័យថាជាខ្ញុំរបស់អល់ឡោះក្នុងចំណោមមនុស្សលោកដែលចេះគោរពអល់ឡោះបំផុតហើយហើយចូលអ្នកធ្វើខ្លួនឲ្យខ្លាយទៅជាអ្នកស្កប់ស្កល់នឹងអ្វីដែលមានជារបស់អ្នកនៅនឹងអ្នកនោះពេលនោះអ្នកនឹងខ្លាយទៅជាអ្នកដែលចេះអរគុណចំពោះអល់ឡោះជាម្ចាស់បំផុតហើយក្នុងចំណោមមនុស្សដូច្នេះនប៊ីសឡាមក៏បានរំលឹកប្រាប់អប៊ូហ៊ុរ៉ៃរ៉ះនេះក៏ក្នុងន័យបង្ហាញប្រាប់ថាចូលអ្នកស្កប់ស្កល់ឬចូលអ្នកគិតថាអ្វីដែលមាននៅក្នុងខ្លួនរបស់អ្នកនោះហើយវាគ្រប់គ្រាន់សម្រាប់អ្នកនៅទុនយ៉ានេះបើអ្នកធ្វើបានដូច្នេះអ្នកនឹងក្លាយទៅជាអ្នកដែលចេះអរគុណចំពោះអល់ឡោះស៊ុបហានវ៉ាតអាឡាបំផុតហើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ក្នុងពេលដែលយើងកំពុងតែជួបវិបត្តិផ្សេងៗក្នុងជីវភាពប្តីបើយើងត្រូវតែគិតផងដែរថាអ្វីដែលអល់ឡោះបានកំណត់មកលើយើងនេះគឺអល់ឡោះមិនបានកំណត់មកដោយខុសនោះទេដូច្នេះប្រសិនបើមានតិចយើងគិតថានោះជារីស្គីរបស់យើងហើយហើយបើទោះជាវិញច្រើនក៏យើងគិតថានោះជារីស្គីរបស់យើងដែរទោះកលៈទេសៈណាក៏ដោយក៏យើងទាំងអស់គ្នានៅរក្សាឲ្យមានជំនឿចំពោះអល់ឡោះឲ្យពិតប្រាកដគឺចង់សម្ដៅទៅលើថាទោះបីជួបកលៈទេសៈណាក៏ដោយក៏ការធ្វើអ៊ីបាដាតរបស់យើងក្នុងនាមយើងជាខ្ញុំរបស់អល់ឡោះត្រូវរក្សាឲ្យបានត្រូវរក្សាឲ្យបានព្រោះអ៊ីបាដាតនេះសម្រាប់យើងទៅថ្ងៃកិយាមាត់សូមកុំដាក់អារម្មណ៍របស់យើងធ្ងន់ធ្ងរទៅលើទុនយ៉ាពេកថ្ងៃណាបានអ្នកខ្លះធ្វើអ៊ីបាដាតចំពោះអល់ឡោះហើយអ្នកខ្លះថ្ងៃណាអត់បានបែរទៅជាមិនធ្វើអ៊ីបាដាតចំពោះអល់ឡោះនេះគឺជាកំហុសយើងត្រូវចងចាំទាំងអស់គ្នាថាទោះបីយើងប្រឹងប្រែងរកយ៉ាងណាក៏ដោយប៉ុន្តែបើសិនជាអល់ឡោះមិនបានកំណត់រីស្គីឲ្យយើងទៅពេលនោះទេយើងនឹងមិនបានទេកាលណាយើងមានអារម្មណ៍ដូចនេះឬក៏យើងត្រូវជឿជំនឿដូចនេះនៅក្នុងចិត្តរបស់យើងយើងប្រកាសជាមិនសូវវេះវាស់ពេកទេមានន័យថារោគស៊ីតាមធម្មជាតិតាមដំណើរដោយមិនបំពានទៅលើរបស់អ្នកដទៃហើយក៏មិនបានបោះបង់អ៊ីបាដាតដើម្បីតែការងារទុនយ៉ាដែរដូច្នេះអ៊ីបាដាតក៏យើងត្រូវប្រឹងប្រែងធ្វើហើយការងារទុនយ៉ាក៏យើងរកចោះប៉ុន្តែយើងត្រូវចាំថាអល់ឡោះជាម្ចាស់បានកំណត់មកយើងហើយគ្រប់គ្នាតាំងពីយើងនៅក្នុងពោះម្ដាយរបស់យើងរៀងខ្លួនមកម្លេះគឺរីស្គីរបស់យើងនៅកន្លែងណាប៉ុន្មានគឺអល់ឡោះបានកំណត់ទៅហើយក៏ប៉ុន្តែមិនមែនមានន័យថាយើងមិនរកនោះទេយើងត្រូវរកយើងត្រូវប្រឹងរកហើយក៏កុំភ្លេចការធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានាហូវ៉ាតអាឡាបិស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមកុលហូវ៉ាឡោះអាហាដអល់ឡោះស៊ាម៉ាដឡាំយាលីដវ៉ាឡាំយូលាដវ៉ាឡាំយាកុលឡាហូគូហូវ៉ាអាហាដអកូលមាតស្មាអ៊ូនវ៉ាអស្តាហ្វូរឡោះលីវ៉ាលាគុំវ៉ាលីជមីអ៊ីលមូស្លីមីនមីនគុលលីឡាំإنه هو الغفور الرحيم